កម្លាំងកងរាជវរហាត់នៅស្រុកស្ទូងខេត្តកំពង់ធំបានធ្វើការខកខ្លួនជនសង្ស័យជនដូរគ្រឿងញៀនម្នាក់និងអ្នកប្រាស្រ័យចំនួន2នាក់កម្លាំងកងរាជវរហាត់ស្រុកស្ទូងដឹកនាំដោយអនុស្នេហ៍ឯកផាន់ប៊ុនថេនមេបញ្ជាការរងស្ដីទីកងរាជវរហាត់ស្រុកស្ទូងបានចុះបង្ក្រាបករណីចាយចាយនិងប្រាស្រ័យសារធាតុញៀនមួយករណីនៅចំណុចភូមិត្រពាំងជួរឃុំចំការលើស្រុកស្ទូងខេត្តកំពង់ធំបតាមប្រភពព័ត៌មានពីវិជាប្រវត្តិនិងសមត្ថកិច្ចបានដឹងថាជាលទ្ធផលបង្ក្រាបចាប់បានជនសង្ស័យចំនួន1នាក់មានឈ្មោះលូសុលភេប្រុសអាយុ23ឆ្នាំរស់នៅភូមិផ្ទះវាលឃុំត្រៀលស្រុកស្ទូងខេត្តកំពង់ធំជាមួយនឹងវត្ថុតាងរួមមានសារធាតុញៀនក្រាមសថ្លាចំនួន6កញ្ចប់តូចកូនថង់ច្រកថ្នាំញៀនចំនួន16ថង់ស្លាបព្រាដួសរុំលេខថ្នាំ1ក្រដាសអាលុយមីញ៉ូមសម្រាប់ជក់ថ្នាំញៀនចំនួន9សន្លឹកប្រអប់ទុកថ្នាំញៀន1ដែកកេះចំនួន6ថ្មទូរស័ព្ទចំនួន7ទូរស័ព្ទដៃម៉ាក់ណូគី1គ្រឿងតយោ1ដុំប្រាក់ខ្មែរចំនួន100,000រៀលនិងកាបូបលុយ1ក្រៅពីខកខ្លួនជនសង្ស័យហើយសមត្ថកិច្ចយកទូរស័ព្ទជនសង្ស័យមកអង្គភាពហើយបានបើកទូរស័ព្ទឲ្យអ្នកប្រាស្រ័យខចូលសំទិញគ្រឿងញៀនពេលនោះកំពុងយើងខកខ្លួនអ្នកប្រាស្រ័យគ្រឿងញៀនបាន2នាក់និងម៉ូតូ2គ្រឿងទី1មានឈ្មោះវីនិចភេប្រុសអាយុ19ឆ្នាំទី2មានឈ្មោះយឿនយេនភេប្រុសអាយុ19ឆ្នាំរស់នៅភូមិសណ្ដានឃុំចំណាក្រោមស្រុកស្ទូងខេត្តកំពង់ធំ